បាទដូចពាក្យថាវត្តដាក់ឬដែលយើងចំណាំនិយាយថាវត្តសង្សារអញ្ចឹងពាក្យថាវត្តដាក់នេះប្រែមកថាសេចក្តីវេវល់ឬក៏ការវេវល់គឺវិលកើតវិលស្លាប់ត្រឡប់ចុះត្រឡប់ឡើងដែលមិនចេះចប់មិនចេះហើយឬដែលយើងហៅថាការអន្ទោលទៅមកនៅក្នុងសង្សារវដ្ត គឺការអន្ទោលទៅមកនៅក្នុងវដ្តសង្សារនឹងឯងហើយពាក្យថាវត្តដាក់នេះ នៅក្នុងព្រះពុទ្ធសាសនាលោកសម្ដែងបែងចែកចេញមកជា3យ៉ាងទី1គឺកិលេសវត្តដាក់អាន័យថាវត្តដាក់នៃកិលេសកិលេសគឺជាតួដើមចមឬក៏ជាគ្រឿងសៅមងចិត្តដែលជំរុញឲ្យចិត្តរបស់សត្វលោកហ្នឹងបង្កើតនៅកម្មឬក៏បង្កើតនៅសកម្មភាពផ្សេងផ្សេងហើយកិលេសវត្តដាក់នេះរួមមានមានអវិជ្ជាសេចក្តីល្ងឹតល្ងងមិនដឹងពិតមិនឃើញនៅអរិយសច្ចសច្ចធម៌ទាំងឡាយនោះមួយទៀតតណ្ហាសេចក្តីប្រាថ្នាចង់បានស្រេកឃ្លាននៅក្នុងអារម្មណ៍មិនចេះចប់មិនចេះហើយនិងឧបាទានគឺការប្រកាន់មមនៅក្នុងការជាប់ជំពាក់ណាទាំងអស់នេះឯងគឺជាកិលេសវត្តដាក់ហើយទី2កម្មវត្តដាក់វត្តដាក់នៃកម្មកាលណាមានកិលេសគឺមានសេចក្តីប្រាថ្នាឬក៏ការចង់បានឬក៏ការមិនដឹងវានឹងជំរុញឲ្យសត្វលោកធ្វើនៅសកម្មភាពគឺការបង្កើតនៅទង្វើផ្សេងផ្សេងទៅតាមផ្លូវកាយទៅតាមផ្លូវវិចារហើយនឹងទៅតាមផ្លូវចិត្តរបស់យើងផ្សេងផ្សេងដែលយើងមានការប្រព្រឹត្តនៅអំពើជាកុសលខ្លះឬក៏ជាអកុសលខ្លះហើយកម្មវត្តដាក់នេះមានអកុសលកម្មហើយនិងកុសលកម្មឬដែលយើងហៅថាបញ្ញាភិសង្ខារក៏បានដែរណាការតាក់តែងអំពើល្អនិងការតាក់តែងនៅអំពើមិនល្អទង្វើទាំងអស់នេះវានឹងคล้ายទៅជាពូជណាទៅជាពូជសម្រាប់ហុចផលឲ្យទៅជាតិខាងមុខឲ្យទៅភពកំណើតខាងមុខតទៅទៀតហើយទី3វិបាកវត្តដាក់វត្តដាក់នៃវិបាកបានន័យថាផលនៃកម្មផលនៃអំពើដែលយើងបានធ្វើកាលណាបានធ្វើនៅសកម្មភាពរួចហើយវានឹងហុចផលមកវិញជាមិនខានជាពិសេសវិបាកវត្តដាក់គឺជារូបរាងកាយឬវិញ្ញាណនឹងការទទួលដឹងអារម្មណ៍សុខទុក្ខនៅក្នុងឆាកជីវិតនេះនិងជាតិបន្តបន្ទាប់ទៀតដូចជាការកើតចាស់ឈឺស្លាប់អីជាដើមនិងការដឹងនៅអារម្មណ៍តាមភ្នែកតិចច្រមុះអណ្ដាតកាយនិងចិត្តជាដើមវត្តដាក់ទាំង3នេះមានទំនាក់ទំនងនឹងគ្នាដូចជាខ្សែកងមួយដែលរកក្បាលរកកន្ទុយមិនឃើញកិលេសវត្តដាក់កើតចំណងចងមិនឲ្យយើងដឹងនាំឲ្យកើតនៅកម្មវត្តដាក់អំពើល្អនិងអំពើអាក្រក់នាំឲ្យទទួលនៅវិបាកវត្តដាក់គឺផលនៃអំពើដែលយើងបានសាងនោះឯងការកើតមានរូបរាងកាយមកអាចនឹងទទួលនៅសេចក្តីសុខឬក៏ទទួលនៅសេចក្តីទុក្ខទៅតាមអំណាចនៃកម្មវត្តដាក់គឺការដែលយើងបានប្រព្រឹត្តធ្វើនៅអំពើជាកុសលក្តីឬក៏ជាអកុសលក្តីនោះឯងកាលណាមានរូបរាងកាយនិងចិត្តវិបាកក៏នឹងកើតមានវាក៏នឹងបង្កើតឲ្យមានការជួបប្រទះនៅអារម្មណ៍ផ្សេងផ្សេងរួចក៏បង្កើតជាកិលេសសាជាថ្មីម្ដងទៀតវដ្តសង្សារនឹងមានការវេវល់បែបនេះរហូតมันអាចនឹងដាច់ចេញអំពីគ្នាបានឡើយលុះត្រាតែបុគ្គលនោះបានប្រើប្រាស់នៅ វិបស្សនាញាណឬក៏ដែលយើងហៅថាវិបស្សនាបញ្ញាណាធ្វើដើម្បីឲ្យកើតនៅបញ្ញាដើម្បីកាត់ផ្ដាច់នៅឫសគល់នៃកិលេសអវិជ្ជានិងតណ្ហាទើបអាចសម្រេចនៅព្រះនិព្វាន ដែលជាការរលត់ទៅនៃវដ្តៈទាំង3យ៉ាងនេះឯងបាន។